សូមប្រិមិត្តរីករាយតាមដានស្ដាប់រឿងនិទានជាតកជាមួយនាងខ្ញុំដូចតទៅដកស្រង់ចេញពីសៀវភៅប្រជុំរឿងព្រេងជាតកភាគ2របស់លោកកឹមចិនាជាអ្នកប្រែសម្រួលនិងជាអ្នករៀបរៀងរឿងស្វាមានបញ្ញារឿងស្វាមានបញ្ញាមានដំណើររឿងដូចតទៅកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវន្តព្រះអង្គលើកជាដកមកសំដែងឲ្យឃើញពីមូលហេតុដែលទេវទត្តព្យាយាមធ្វើឃាតព្រះតថាគតមានដំណើរថាកាលកន្លងទៅតថាគតជាស្ដេចស្វាតែងរកអាហារបរិភោគនៅជាយព្រៃជិតមាត់ស្ទឹងគង្គាគ្រានោះមាននាងក្រពើមួយមានគភ៌ជិតគ្រប់ខែបានឃើញស្ដេចស្វាធំធាត់ល្អក៏គិតចង់ស៊ីបេះដូងរបស់ស្ដេចស្វានាងក្រពើពោលទៅប្ដីថាបងទៅចាប់ស្វានោះមកអូនចង់ស៊ីបេះដូងរបស់វាជាអាហារក្រពើជាប្តីគិតរកគ្រប់ល្បិចដើម្បីចាប់ស្ដេចស្វាក៏ពោលទៅស្ដេចស្វាថានាត្រើយម្ខាងនៃស្ទឹងគង្គាមានព្រៃមួយសម្បូរផ្លែឈើណាស់បើស្ដេចស្វាឯងនឹងចង់ឆ្លងទៅយើងស្ម័គ្រចិត្តនាំទៅឲ្យដល់ត្រើយម្ខាងទៀតស្ដេចស្វាក៏ជឿតាមពាក្យសម្ដីរបស់ក្រពើពេលទៅដល់កណ្ដាលស្ទឹងក្រពើក៏គិតចង់ខំស្ដេចស្វាដើម្បីឲ្យលងទឹកស្លាប់តែដោយស្ដេចស្វាមានបញ្ញាក៏សួរទៅក្រពើថាតើអ្នកចង់សម្លាប់យើងដើម្បីអ្វីនៅពេលដែលដឹងថានាងក្រពើត្រូវការបេះដូងរបស់ខ្លួនធ្វើជាអាហារស្ដេចស្វាក៏ប្រើកលបញ្ឆោតក្រពើវិញថាយើងបានដកបេះដូងទុកនៅនឹងដើមល្វាត្រាយម្ខាងឯណោះចូលអ្នកនាំយើងទៅច្រាំងវិញសិនយើងនឹងនាំឯងទៅយកបេះដូងរបស់យើងក្រពើក៏ជឿស្ដេចស្វាហើយវាក៏នាំស្វាទៅកាន់ច្រាំងវិញនៅពេលទៅដល់ច្រាំងស្វាក៏នាំក្រពើដើរសំដៅទៅដើមល្វាមួយដើមភ្លាមនោះស្វាក៏លោតកិច្ចខ្លួនឡើងទៅលើដើមល្វារួចផុតពីសេចក្តីស្លាប់កាលគ្រានោះទៅកាលក្រោយមកក្រពើជាប្តីកើតជាទេវទត្តចំណែកឯស្ដេចស្វាគឺជាអង្គតថាគតរឿងមន់ចេះប្រយ័ត្នប្រយែងកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវន្តព្រះអង្គបានប្ររពដល់ភិក្ខុមួយអង្គជាសិស្សរបស់ព្រះសារីបុត្រដែលចេះប្រយ័ត្នចំពោះអគ្គិភ័យដើម្បីទូមានភិក្ខុទាំងឡាយថាកាលកន្លងទៅតថាគតកើតជាទេវតានៅក្នុងព្រៃធំមួយគ្រានោះមានព្រាហ្មណ៍ម្នាក់ចូលទៅក្នុងព្រៃដាក់អន្ទាក់មាន់ព្រៃតែបែរជាបានជួបនឹងមាន់ដែលខ្លួនធ្លាប់ចាប់បានពីមុនដែលត្រូវរត់រួចគេបានតាំងចិត្តថាត្រូវតែចាប់វាមកវិញឲ្យបានតែដោយមាន់នោះជាសត្វចេះប្រយ័ត្នប្រយែងពីគ្រោះភ័យគ្រាន់តែឃើញនាយព្រានពីចម្ងាយវាក៏ដើរគេចចេញពីកន្លែងផ្សេងជាហេតុធ្វើឲ្យព្រានមិនអាចចូលចិត្តវាបានទើបប្រើឧបាយកលដោយយកស្លឹកឈើចងជាប់នឹងខ្លួនឲ្យមើលទៅដូចជាគុំឈើពេលឃើញគុំឈើមាន់ក៏ឈប់ស្ងៀមដើម្បីពិនិត្យមើលឲ្យប្រកបនៅក្នុងចិត្តរំពេចនោះវាឃើញគុំឈើមានចលនាវាក៏ដឹងភ្លាមថាប្រកបជានាយព្រានបន្លំខ្លួនទើបដើរគេចទៅកន្លែងផ្សេងវាដឹងច្បាស់ថានាយព្រានប្រកាសជានឹងមកចាប់ខ្លួនទៀតទើបមាន់រត់គេចទៅនៅព្រៃផ្សេងបាត់ទៅហើយនាយព្រានក៏រកមាន់នោះមិនឃើញទៀតដែរទីបំផុតគេក៏ឈប់
តាមរកចាប់មាន់នោះទៅកាលក្រោយមកនាយព្រានកើតជាទេវទត្តមាន់ដែលចេះប្រយ័ត្នខ្លួននោះគឺជាសិស្សរបស់ព្រះសារីបុត្រឯទេវតារក្សាព្រៃគឺជាអង្គតថាគតរឿងស្លាប់ព្រោះធ្វើត្រាប់មិនដូចគេកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវនព្រះអង្គបានសម្ដែងចិត្តដកបង្ហាញពីរឿងដែលទេវទត្តរៀនត្រាប់តាមធម៌របស់ព្រះតថាគតរហូតធ្វើឲ្យមានសេចក្តីវិនាមានដំណាលថាកាលកន្លងទៅតថាគតកើតជាសត្វត្រសេះមួយឈ្មោះខត្រីវនិយៈដែលចោះដង្កូវនៅក្នុងដើមគគីជាអាហារនឹងមានសម្លាញ់ជាសត្រូវសេះមួយទៀតឈ្មោះកន្ទៈកលកៈរកស៊ីនៅក្នុងព្រៃរលួសផ្អងថ្ងៃមួយសម្លាញ់កន្ទៈកលកៈមកលេងហើយខត្រិវនិយៈក៏ចោះដើមគគីយកដង្កូវមកទទួលស្វាគមន៍សម្លាញ់របស់ខ្លួនតែកន្ទៈកលកៈឃើញដូច្នោះក៏មិនពេញចិត្តព្រោះវាគិតថាខ្លួនឯងក៏ជាបាក់សៃក្នុងត្រកោត្រសេះដែរហេតុអីត្រូវឲ្យគេរកអាហារមកឲ្យខ្លួននោះគិតដូច្នោះហើយវាក៏ប្រាប់ទៅខត្រិវនិយៈជាសម្លាញ់ថាយើងទៅរកចំណីដល់ខ្លួនឯងវិញលើដូច្នោះខត្រិវនិយៈនិយាយដាស់តឿនសម្លាញ់ដោយបំណងល្អថាដើមគគីរឹងជាងដើមរលួសផ្អងខ្លាំងណាស់សម្លាញ់ឯងធ្លាប់តែរកស៊ីនៅនឹងដើមរលួសប្រហែលជាពុំអាចចោះដើមគគីបានទេតែសម្លាញ់ដែលមកលេងនោះមិនស្ដាប់សោះវាក៏រលាស់កហើយចោះដើមគគីយ៉ាងពេញទំហឹងដោយដើមគគីរឹងជាងចម្ពុះរបស់វាក៏ធ្វើឲ្យខ្ទាស់ដល់ខួរក្បាលទប់មិនជាប់ក៏រអិលជើងធ្លាក់មកដល់ដីស្លាប់នៅពេលនោះទៅកាលក្រោយមកសត្វត្រសេះដែលរកស៊ីនៅក្នុងព្រៃរលួសនោះកើតមកជាទេវទត្តចំណែកឯសត្វត្រសេះដែលរកស៊ីនៅក្នុងព្រៃគូគីគឺជាអង្គតថាគតរឿងខូចការព្រោះក្តីភ័យខ្លាចកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវនព្រះអង្គបានប្ររព្ធចិត្តដកដល់ភិក្ខុលោលកទាយិធិរៈជាមនុស្សដែលមានការភ័យខ្លាចដើម្បីទូមានឲ្យឃើញពីទោសនៃការភ័យខ្លាចមានដំណាលថាកាលកន្លងទៅគ្រាព្រះបាទព្រហ្មទត្តសោយរាជនៅក្រុងពារាណសីគ្រានោះតថាគតកើតក្នុងត្រកូលព្រាមឈ្មោះសោមតតកុមារលុះពេលចម្រើនវ័យពេញរូបពេញរាងក៏បានធ្វើដំណើរទៅសិក្សានៅសាលាសំណាក់តកសិលារហូតចេះជំនាញមុខវិជ្ជាការទាំងពួងរួចត្រឡប់មកក្រុងពារាណសីវិញដើម្បីបម្រើរាជការហើយក៏ក្លាយទៅជាមនុស្សជំនិតនិងព្រះបាទព្រហ្មទត្តចំណែកព្រាមជាបិតាពឹងផ្អែកលើគោពីរក្បាលដើម្បីធ្វើកសិកម្មចិញ្ចឹមជីវិតលុះថ្ងៃមួយគោមួយក្បាលបានស្លាប់គាត់ក៏ធ្វើដំណើរទៅរកកូនដើម្បីឲ្យកូនទូលសុំគោមួយក្បាលពីព្រះរាជាមកឲ្យខ្លួនបុត្របានពោលទៅព្រាមជាបិតាថាកូនទើបនឹងមកធ្វើការថ្មីថ្មីការទៅសុំគោពីព្រះរាជាដូចជាមិនសមគួរទេនៅពេលនេះប៉ុន្តែកូនបានរៀបចំប្រយោគឲ្យបិតារៀននិយាយដើម្បីឲ្យបិតាទៅទូលសុំគោពីព្រះរាជាដោយខ្លួនឯងតែបិតាជាមនុស្សភ័យខ្លាចទើបពេលចូលទៅក្រាបទូលព្រះរាជាមិនដឹងថានិយាយយ៉ាងម៉េចព្រោះប្រយោគដែលកូនឲ្យក៏ទន្ទេញមិនចាំ
ឃើញដូច្នេះព្រះរាជាក៏ឲ្យគាត់ត្រឡប់ទៅផ្ទះវិញពេលក្រោយចាំមកសុំម្ដងទៀតព្រាហ្មណ៍ជាបិតាក៏វិលត្រឡប់មកផ្ទះវិញហើយគាត់ព្យាយាមទន្ទេញប្រយោគដែលកូនបានសរសេរឲ្យនោះរហូតចាំជាប់នៅក្នុងចិត្តមួយឆ្នាំក្រោយមកព្រាហ្មណ៍ក៏ពឹងកូនឲ្យជូនទៅគាល់ព្រះរាជាម្ដងទៀតតែការភ័យខ្លាចនៅតែមានដដែលដោយការភ័យខ្លាចខ្លាំងពេកគឺជំនួសឲ្យការនិយាយសុំគោមួយក្បាលបែរជានិយាយថាសុំថ្វាយគោដែលនៅសល់មួយក្បាលដល់ព្រះរាជាទៅវិញឃើញដូច្នោះព្រះរាជាក៏មានបន្ទូលសួរទៅថាតើលោកមានគោច្រើនណាស់ឬក៏បានជាយកគោមកថ្វាយឲ្យយើងដូច្នេះពេលបុត្ររបស់ព្រាហ្មណ៍បានឮដូច្នោះគេក៏ជួយដោះស្រាយបញ្ហាឲ្យបិតាយ៉ាងឆ្លៀសវៃដោយទូលទៅព្រះរាជាថាបើព្រះអង្គប្រទានគោឲ្យគាត់នោះបិតារបស់ទូលបង្គំនឹងមានច្រើនព្រះរាជាឮដូច្នោះក៏ប្រទានគោឲ្យព្រាហ្មណ៍ចំនួន6ក្បាលថែមទៀតកាលក្រោយមកព្រាហ្មណ៍ដែលមានការភ័យខ្លាចនោះកើតជាភិក្ខុលោលតាយិធរៈចំណែកឯសោមត្តកុមារជាកូននោះគឺជាអង្គតថាគតរឿងស៊ីបាយសល់ពីសហាយរបស់ប្រពន្ធកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវន្តព្រះអង្គបានលើកចិត្តដកមកសំដែងដើម្បីទូមានដល់ភិក្ខុដែលមិនព្រមលះបង់កិលេសដោយសារនៅបារម្ភពីប្រពន្ធរបស់ខ្លួនដោយមានដំណាលថាកាលកន្លងទៅព្រះតថាគតកើតក្នុងត្រកូលអ្នកសំទានមានរូបរាងអាក្រក់ដើរត្រាច់ចរសំទានគ្រប់ទីកន្លែងសម្រាប់រស់តែមួយថ្ងៃមួយថ្ងៃគ្រានោះដែរព្រាហ្មណ៍ម្នាក់មានភរិយាជាមនុស្សប្រព្រឹត្តខុសសីលធម៌នាងតែងតែលបលួចទៅជួបសហាយជានិច្ចថ្ងៃមួយព្រាហ្មណ៍មិននៅផ្ទះភរិយាក៏ហៅសហាយមកជួបនិងរៀបចំម្ហូបអាហារបរិភោគចំណែកឯខ្លួននាងចេញទៅមើលផ្លូវនៅខាងក្រៅថ្ងៃនោះស្វាមីត្រឡប់មកផ្ទះលឿនជាងធម្មតាហើយប្រុសសហាយនោះមិនទាន់បានស៊ីបាយឆ្អែតផងក៏រត់គេចទៅពួននៅគុំឈើខាងក្រៅផ្ទះនៅពេលស្វាមីមកដល់ភរិយាក៏ខ្លែងធ្វើជាដួសបាយដាក់ចានដែលសហាយស៊ីសល់ឲ្យស្វាមីព្រាហ្មណ៍ជាស្វាមីយកដៃចាប់បាយឃើញថាបាយដែលនៅខាងក្រោមត្រជាក់ជាងបាយដែលនៅខាងលើក៏នឹកប្លែកនៅក្នុងចិត្តព្រោះតាមធម្មតាបាយនៅខាងក្រោមមិនឆាប់ត្រជាក់ដល់ម្លឹងទេទើបគាត់ដឹងថាខ្លួនកំពុងបរិភោគបាយសល់ពីអ្នកដទៃគាត់ក៏សួរទៅភរិយាថាហេតុអ្វីបានជាបាយនៅខាងក្រោមត្រជាក់អញ្ចឹងទោះជាស្វាមីសួរប្រមាណដងក៏នាងជាភរិយាមិនតបដែរព្រោះខ្លាចស្វាមីដឹងរឿងខ្លួនលបលួចជួបសហាយគ្រានោះអ្នកសុំទានដែលបានចូលទៅសុំអាហារក្នុងផ្ទះព្រាហ្មណ៍តាំងតែពីដំបូងមុនពេលសហាយរបស់ស្ត្រីនោះចូលមកផ្ទះហើយបានឃើញហេតុការណ៍នោះគេក៏និយាយរៀបរាប់ប្រាប់ព្រាហ្មណ៍ឲ្យដឹងក្រោយមកអ្នកសុំទានក៏ទទួលយកអាហារនិងចាក់ចេញពីផ្ទះនោះទៅព្រាហ្មណ៍ក៏ដើរទៅខាងក្រោយផ្ទះដើម្បីនាំខ្លួនប្រុសសហាយនោះមកដាក់ទោសជាមួយនាងភរិយារួចប្រមានពួកគេកុំឲ្យធ្វើយ៉ាងនេះតទៅទៀតកាលក្រោយមកព្រាហ្មណ៍កើតជាភិក្ខុដែលពំប្រមលះបង់កិលេសឯចំណែកអ្នកសុំទានគឺជាអង្គតថាគតរឿងស្ដេចក្រឡិចក្រឡិច
គ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវន្តព្រះអង្គបានលើកជាតកមកសម្ដែងដើម្បីទូមានដល់ព្រះបាទកុសលថាក្នុងនាមជាព្រះរាជាមិនត្រូវទទួលសំណូកឡើយមានដំណាលថាកាលកន្លងទៅគ្រាព្រះបាទភរុរាជសោយរាជនៅក្រុងពារាណសីកាលនោះអង្គតថាគតកើតជាតបោះមានតបោះជាសិស្សចំនួន500នាក់ថ្ងៃមួយតបោះជាគ្រូបាននាំសិស្សទាំងអស់ទៅអាស្រ័យនៅក្រោមដើមជ័យមួយខាងទិសឧត្តរនៃទ្វារទីក្រុងដើម្បីគង់ចាំព្រះវស្សាហើយនៅក្រោមដើមជ័យទិសតសិនក៏មានតបោះចំនួន500នាក់គង់ចាំព្រះវស្សាផងដែរលុះដល់ខែវស្សាតបោះទាំងឡាយក៏នាំគ្នាវិលត្រឡប់ទៅព្រៃហែមនិពានវិញអស់ទៅកាលបើតបោះចេញទៅអស់ហើយដើមជ្រៃនៅទិសតសិនក៏ចាប់ផ្ដើមស្វិតស្រពោនលុះដល់វេលាដែលតបោះត្រូវមកគង់ចាំវស្សាម្ដងទៀតឃើញដើមជ្រៃនៅសល់តែដើមទទេអាស្រ័យនៅមិនបានក៏នាំគ្នាទៅអាស្រ័យនៅក្រោមដើមជ្រៃដែលនៅទិសឧត្តរដែរពេលក្រុមតបោះដែលធ្លាប់អាស្រ័យកាលពីមុនត្រឡប់មកវិញម្ដងទៀតដែរនោះក៏កើតមានការឈ្លោះប្រកែកគ្នាតបោះទាំងពីរក្រុមបាននាំយករឿងនេះទៅឲ្យព្រះរាជាកាត់ក្តីហើយព្រះរាជាក៏កាត់ក្តីឲ្យក្រុមតបោះរបស់ព្រះតថាគតជាអ្នកឈ្នះឯភិក្ខីខាងតបោះដែលអាស្រ័យនៅនឹងដើមជ្រៃខាងទិសតសិនពំប្រមក៏យករាជរតដែលតុបតែងដោយកែវ7ប្រការទៅថ្វាយដល់ព្រះរាជាដើម្បីឲ្យទ្រង់កាត់ក្តីសារជាថ្មីព្រះអង្គក៏ផ្លាស់ប្ដូរការកាត់ក្តីដោយឲ្យតបោះនៅទិសតសិនឈ្នះវិញម្ដងប៉ុន្តែតបោះនៅទិសឧត្តរមិនព្រមក៏យកកងចាក់ពេជ្រទៅសុកដែរហើយព្រះរាជាក៏កាត់ក្តីសារជាថ្មីម្ដងទៀតឃើញដូច្នោះតបោះជាគ្រូនៅទិសឧត្តរក៏និយាយទូមានដល់សិស្សទាំងឡាយថាក្នុងនាមជាអ្នកបួសមិនគួរឈ្លោះប្រកែកគ្នានឹងផ្ដាល់ជាសំណោកដល់ព្រះរាជាដូច្នោះទេតបោះជាសិស្សទាំងឡាយស្ដាប់ហើយគិតឃើញថាព្រះរាជាជាមនុស្សមិនប្រកាន់ពាក្យសច្ចៈត្រឡប់ត្រលិនក៏កើតចិត្តសង្វេគជាខ្លាំងហើយតបោះទាំងនោះក៏ត្រឡប់ទៅកាន់ព្រៃហែមនិពានវិញអស់ទៅក្នុងគ្រានោះដែរទេវតាដែលបានឃើញហេតុការទាំងអស់នោះយល់ថាព្រះរាជាគឺជាមនុស្សត្រឡប់ត្រលិនស៊ីសំណោកមិនគោរពពាក្យសច្ចៈក៏និមិត្តជាទឹកជំនន់បណ្ដាលឲ្យក្រុងពារាណសីលិចលង់ខ្លាយទៅជាមហាសមុទ្រដែលធ្វើឲ្យប្រជារាស្ត្រទាំងអស់ត្រូវជួបក្តីវិនាសដោយសារតែព្រះរាជាកាលក្រោយមកក្រុមតបោះទាំងនោះកើតជាពុទ្ធបរិស័ទរីឯតបោះជាគ្រូគឺជាអង្គតថាគតរឿងព្រះរាជារលឹកគុណបុណ្យកាលគ្រាព្រះសម្មាសម្ពុទ្ធគង់នៅវត្តចេតវន្តព្រះអង្គបានសម្ដែងចិត្តដកបង្ហាញឲ្យឃើញពីបញ្ញាបារមីរបស់ព្រះអង្គមានដំណាលថាកាលកន្លងទៅគ្រាព្រះបាទព្រហ្មទត្តសោយរាជនៅក្រុងពារាណសីកាលនោះតថាគតកើតជាបុរោហិតជំនិតរបស់ព្រះរាជាតែត្រូវអាមាត្យមូលបង្កាច់រហូតនិរទេសខ្លួនទៅនៅជាដែនព្រមជាមួយនឹងគ្រួសារលុះក្រោយមកពេលព្រះរាជានឹករលឹកដល់គុណរបស់បរោហិតដែលធ្លាប់ជាគ្រូទើបព្រះអង្គទ្រង់ព្រះតម្រិះថា
nâng tư anh chơi bồ rò hết ôi tà lọp một căn tì cổng vinh. Tại bà bà ơn dương tư đập tuổi vì hạ đôi chia bùm xòm. Tớp trung xô xê cầm nắp mùi bót ruột bà thập tra rì chả xây. Chia muối sạch cái ăn mùi đống rung nâng cổ nát. Nhớ tư ôi bồ rò hết. Bà ơn trung bà đâm rí nơi khăn ông bà tây thà. Bà bồ rò hết. Bất chia mà nụ miên bà nhà mến nâng dốt át tình ấy khăn ông cầm nạp nì. Bồ rò hết an cầm nạp nụ đòi miên sẽ đầy thà. Chôn tiền lại bồ đò sân đà miên tất bình priệp. Tha cư chia tí đà sạch ná tờ phắc cọ bàn. Chia tí đà sạch ná tờ lẹ khluôn cọ bàn. Ông bí bồ côn tiền lại đà nơi tí đà sàn chí ngài thà. Nâng một đó, bố sát ban một bạp đầm nâng lọ. Sạch sạch ní, dương ai kế, nôm dốc tự ai lục hai. Cho lốt bò rì phục sạch sạch nụ cho. Cầm nạp ní, miên à tình đầy thả. Mà nú cua nơi nông ti đại cua nở. Bà rào hết an chấp của dốt liềm thả. Bà rì chí chân ai chô tự quả. Hai đời nức đó con bà rì chí. Đại bà tiên sạch ảnh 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 quát cơ dọc rung cơ ngọc mùi rực tế bình thơ đầm ná tật lọc tờ krong bì rin nà xây vĩnh chi mùi nâng cửa xa. Bê nú bà rì chi khơi bà rò hợp tật lọc mộ vĩnh trung sợ bài bà tế chi khlắng. Hai trung có bà đầm rì thá bà rò hợp bớt chi mù nụ miên bà nhà mèn. Thaym tiền chết tọp xong con bôn chùm bù sạch ảnh bần tách bần tuổi xong. Hỏi, bà rì chìa có tài tăng, ai thua chìa bà rò hật đội mùn. Các trái mốc, bà bạc bà mật tốt, các chìa bà nón, châm nay ai bà rò hật cứ chìa ống tạ thạc cột. Rương, nị dây, mần đăng ca lạ tê xạ. Các kia bà sà mà sàm bột, trông cung nơ vọt chê tà vọn. Bà ơn bàn lực chết đọc mộc xâm đáy, đàm bây tu miên đò bị khổ mùi ơn, ao chết bà giặt mọt. Tập trông lực rương, đài bị khổ cao ca lì cạ, slap bùa nì dây bùm xoa cả lạ tế xác, miên đâm nà thà. Các cần lòng tử, miên ẩn đạc mùi khổ bàl, cho chất nị dây bùm chụp chờ. Mình đăng tha bê na cua nị dây rư mình cua nị dây nụ tê. Nia ca nụ đáy ẩn đác miên xâm lánh chia sát hong bì cơ bà. Hai hong ban prap ẩn đác chia xâm lánh thá. Nơi ai bây trai mặc hàng nây phnom ní miên à ha chả nà. Ẩn đác có xua tờ hong chia xâm lánh bình thà. Ta miên bị thi ná, đầm bay ở dưới, ai chlong phnom ni tự bán. Hong cơ prap tự bình phliềm, bà anh ai bật mọt mình dạy bán, dương tiền phí nâng nuom anh tự. Anh đắc vô prom, tự phong tiền phí, ai anh đắc khám mê chơ ở chỗ. Hai bộ vía có prao chùm bú, bóng mê chơ mà nẹ mùi chùm hiến. Nôm ẩn đạc hai chlòng phnom. Khăn nạ bê cầm bông hà nú. Hong tiếng bì có bán hai chlòng cắt cọng bì rin đa xây. Bụa khmênh nơi kháng kraum. Khơi ẩn đạc nơi lửa cá. Có nôm khnia sài thà. Ẩn đạc chè hó, ẩn đạc chè hò. Ẩn đạc lư đôi chân ớ. Việc lịch khuôn hai có sài lãng thà. Khmênh thoi tử. Ấn đá cron tại hà mọt mần tuân tiền bàn đi dây phóng, vì có rộp bột mọt chanh bì mẹ chớ, thật lẹ đọp tay đấy sạp tử. Cá nụ đáy, bà bát bà mật tốt cứ chia bà rì chia nơi cọng bì rình đá xây. Trông có chia mần út, đá bù cái đi dây được nìa. Bà ơn trông đi dây ạch chốc, mần bà đọt ọc cá ai nẹ đá tay bàn đi dây lời. Kriya nuk tak thakut ka chi amat chum nat rupah prarichi
គាត់ខំរកមធ្យោបាយដើម្បីដាស់តឿនដល់ទ្រង់ដែរតែរកនឹកមិនឃើញសោះលុះថ្ងៃមួយព្រះរាជាទ្រង់ចេញទៅប្រពាតព្រៃហើយព្រះអង្គក៏បានតតឃើញអណ្ដើកធ្លាក់មកពីលើមេឃផងដែរព្រះរាជាឆ្ងល់ណាស់តើអណ្ដើកធ្លាក់មកពីលើមេឃយ៉ាងម៉េចព្រះអង្គក៏ហៅអាមាត្យមកសាកសួរអាមាត្យបានគិតវិភាគរកហេតុការណ៍នោះយ៉ាងល្អិតល្អន់ទើបទូលទៅព្រះអង្គតាមដំណើររឿងដែលធ្វើឲ្យអណ្ដើកធ្លាក់ចុះមកពីលើមេឃពេលព្រះរាជាស្ដាប់ហើយទ្រង់ក៏ភ្ញាក់ខ្លួនហើយក៏បន្ថយការនិយាយស្ដីចាប់តាំងពីពេលនោះមករឿងភ្លើងប្រច័ន្ទកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវ័នព្រះអង្គបានលើកជាតកមកសម្ដែងទូមានភិក្ខុមួយអង្គដែលមិនព្រមលះបង់កិលេសដោយសារតែនៅបរមភរិយាកាលពីជាតិមុនមានដំណាលថាកាលកន្លងទៅគ្រាព្រះបាទព្រហ្មទត្តសោយរាជនៅក្រុងពារាណសីកាលនោះតថាគតកើតជាបរោហិតជំនិតរបស់ព្រះរាជាគ្រាមួយខណៈពេលបរោហិតដើរទៅមាត់ស្ទឹងបានឃើញត្រីមួយក្បាលត្រូវអ្នកនេសាទចាប់បានដោយបរោហិតជាមនុស្សមានញាណពិសេសចេះស្ដាប់ភាសារបស់សត្វទើបបានឮសំឡេងត្រីនោះទួញសោកថាការដែលយើងភ្លាត់ស្នៀតត្រូវអ្នកនេសាទចាប់បានដូច្នេះគឺដោយសារយើងគិតតែពីហែលតាមនាងត្រីដែលជាភរិយាទើបមិនបានប្រយ័ត្នខ្លួនទោះបីជាត្រូវគេចាក់នឹងស្នអាំងនឹងភ្លើងដ៏ក្តៅក៏ដោយក៏មិនធ្វើឲ្យយើងឈឺចាប់ស្មើនឹងការដែលយើងដឹងថានាងត្រីទៅលបលួចជួបសហាយដែរព្រោះភ្លើងរាគៈបានដុតកំឡោចចិត្តយើងឲ្យក្តៅខ្លោចរងទុកឈឺចាប់ជាងភ្លើងណានាទាំងអស់បរោហិតបានលឺដូច្នោះកើតចិត្តអាណិតដល់ត្រីនោះទើបចូលទៅរកអ្នកនេសាទសុំឲ្យគេដោះលែងត្រីនោះទៅវិញកាលក្រោយមកត្រីនោះកើតជាភិក្ខុដែលនៅបរមនឹងភរិយាពីជាតិមុនចំណែកឯបរោហិតគឺជាអង្គតថាគតរឿងឪពុកពិសោធកូនស្រីកាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតវ័នមានឧបាសកម្នាក់ប្រកបរបរលក់បន្លែចិញ្ចឹមជីវិតបានពិសោធចិត្តកូនស្រីរបស់ខ្លួនមើលថាតើនាងចេះដឹងល្មមអាចនឹងរៀបការបានហើយឬនៅតើព្រះអង្គសម្ដែងចិត្តដកដើម្បីទូមានឲ្យចេះសម្រួមកាយមានដំណាថាកាលកន្លងទៅតថាគតកើតជាទេវតាអាស្រ័យនៅក្នុងព្រៃគ្រានោះមានបុរសអ្នកលក់បន្លែម្នាក់បាននាំកូនស្រីមកស្នាក់នៅក្នុងព្រៃបុរសជាបិតាសង្កេតឃើញថាកូនស្រីរបស់ខ្លួនមានទឹកមុខញញឹមញញែមគ្រប់ពេលដោយមិនប្រកាសនៅក្នុងចិត្តថាតើនាងចេះគោរពតាមប្រពៃណីដែរឬទេទើបគិតប្រើល្បិចដើម្បីពិសោធចិត្តកូនស្រីបិតាក៏ខ្លែងធ្វើជាចាប់ដៃកូនស្រីនៅក្នុងបំណងចាប់រំលោភរីឯនាងជាកូនស្រីឃើញបិតាធ្វើចំពោះខ្លួនដូច្នោះក៏នឹកតូចចិត្តអង្គុយយំហូរទឹកភ្នែករហាមបិតាឃើញដូច្នោះក៏ដឹងថាកូនស្រីខ្លួនដឹងនៅរឿងដែលគួរធ្វើនិងរឿងដែលមិនគួរធ្វើមានន័យថាកូនស្រីចម្រើនវ័យអាចរៀបការបានហើយបុរសជាបិតាក៏នាំកូនស្រីត្រឡប់ទៅផ្ទះវិញហើយរកបរោះដែលស័កសមមករៀបការឲ្យនៅគ្រានោះទៅកាលក្រោយមកឧបាសកនៅគ្រានោះកាលជាឧបាសកនៅគ្រានេះកូនស្រីនៅគ្រានោះគឺជាកូនស្រីនៅគ្រានេះ
ចំណែកឯទេវតាដែលបានឃើញហេតុការទាំងអស់នោះគឺជាអង្គតថាគតនាងខ្ញុំសូមនិទានស្លេះត្រឹមប៉ុណ្ណេះសិនសូមប្រិមិត្តរងចាំតាមដានស្ដាប់រឿងនិទានជាតកជាមួយនាងខ្ញុំបន្តទៀតសូមអរគុណ។